ជាសាស្ត្រមានឥទ្ធិពលលើជីវិតនិងការអភិវឌ្ឍគ្រប់គ្នាគួរយល់ដឹងអំពីវិទ្យាសាស្ត្រជំរាបសួរប្រិយមិត្តជាទីមេត្រីនៅក្នុងនីតិវិទ្យាសាស្ត្ររបស់ VOA នៅពេលនេះយើងខ្ញុំមានសេចក្តីរីកាមួយអំពីការដាំដើមឈើដើម្បីបញ្ឈប់កុំឲ្យបឹងក្លាយទៅជាវាលខ្សាច់កាលពី50ឆ្នាំមុនបឹងអេរ៉ុលស៊ីដែលស្ថិតនៅចន្លោះប្រទេសកាហ្សាក់ស្ថាននិងប្រទេសអ៊ូបេគីស្ថានគឺជាបឹងដែលធំជាងគេបង្អស់ទី4នៅក្នុងពិភពលោកប៉ុន្តែបច្ចុប្បន្ននេះភាគច្រើននៃបឹងនេះបានក្លាយទៅជាវាលខ្សាច់ហើយអង្គការការពារបរិស្ថាននានាកំពុងតែព្យាយាមសង្គ្រោះផ្នែកដែលនៅសេសសល់លោក Kevin Enox នៃ VOA រាយការណ៍អំពីរឿងនេះហើយខ្ញុំហុងចិន្តាជូនសេចក្តីប្រែសម្រួលដូចតទៅតំបន់នេះធ្លាប់ជាបឹងអេរ៉ុលស៊ីតែគម្រោងធារាសាស្ត្រសម័យសូវៀតធ្វើឲ្យទឹកបឹងនេះហួតបន្តិចម្ដងបន្តិចម្ដងមើលឃើញដល់បាតបឹងដែលคล้ายជាវាលខ្សាច់យ៉ាងឆាប់រហ័សក្រុងមួយណាក់ឥឡូវនេះហុំព័ទ្ធដោយវាលខ្សាច់ហើយស្ថានភាពកាន់តែអាក្រក់ដោយសារភាពរាំងស្ងួតរ៉ាំរ៉ៃតែមន្ត្រីបរិស្ថានទាំងនេះកំពុងព្យាយាមកែប្រែស្ថានភាពនេះបើទោះជាពួកគេមិនអាចជំរុញបឹងនេះបានក៏ដោយជាការកម្រិតនេះមួយណាក់រ៉ៃនឹងគោលបំណងចម្បងរបស់យើងគឺត្រូវកែប្រែស្ថានភាពបរិស្ថាននៅតំបន់មួយណាក់និស្សិតសាកលវិទ្យាល័យការាកាល់ប៉កំពុងជួយដាំដើមឈើថ្ងៃនេះយើងនាំគ្នាដាំដើមផ្លាំទំពាំងបៃជូប៉ោមអាប្រីខតនិងឈេរីគោលបំណងនៃការដាំដើមឈើទាំងនេះគឺដើម្បីបញ្ឈប់កុំឲ្យខ្សាច់ហូរយឺតៗឥតដាច់ក៏ដូចជាការពារកុំឲ្យអំបិលមិនល្អពីបាត់បឹងហោះហើរទៅក្នុងបរិយាកាសOne is ключевых вопросов. មជ្ឈបាយសំខាន់មួយដើម្បីទប់ស្កាត់កុំឲ្យអំបិលនិងសារធាតុគីមីមកពីបឹងអេរ៉ុលស៊ីសាយភីគឺត្រូវដាំដើមឈើនិងស្រោចស្រង់ខ្សាច់ដែលស្ងួតនៅបាតសមុទ្រ។វាជារឿងគួរឲ្យសោកស្ដាយខ្លាំងណាស់ដែលត្រូវសន្មតថាបឹងនេះប្រហែលជារីងស្ងួតរហូតហើយ។ពីមុនយើងដាំដើមឈើពី5ទៅ10ហិកតាឥឡូវនេះក្នុងពេល3ខែយើងដាំបាន500,000ហិកតាយើងគ្រោងនឹងដាំ1លានហិកតាដែលស្មើនឹង 1/3 នៃវាលខ្សាច់នេះពួកគេសង្ឃឹមថានឹងដាំដើមឈើលើដី 10,000 គីឡូម៉ែត្រការ៉េក្នុងរយៈពេលប្រមាណឆ្នាំខាងមុខនេះពីរដ្ឋធានី Washington ខ្ញុំហុងចិន្តា VOA